Yes, hi everyone. Now we continue our English Headway Free Intermediate. Yes. So in this video we still continue Unit 2. Yeah. បាទហ្នឹងហើយនឹងហើយឥឡូវយើងបន្តចូលមេរៀនរបស់យើងទៀតមេរៀនទី2 Yeah. បាទអញ្ចឹងក្នុងវីដេអូនេះអ្នកទាំងអស់គ្នាយើងនឹងសិក្សាទៅដល់ចំណុចទី4 state verb យ៉ាដែលជាវីដេអូទី9បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចបើកសៀវភៅទៅទំព័រទី23ដើម្បីសិក្សានៅមេរៀនរបស់យើងជាបន្តទៀតបាទអញ្ចឹងយើងកុំឲ្យនៅរងចាំយូរយើងចូលទៅដល់ការសិក្សាមេរៀនរបស់យើងតែម្ដង Yeah Let's go Yes, state verb. There are some verbs that we don't often use in the present continuous. They are called state verb. បាទអញ្ចឹងនេះណាបាទមានន័យថាកិរិយាសព្ទមួយចំនួនគឺយើងមិនប្រើនៅក្នុង present continuous ទេបាទគឺជា state verb វាគឺជា state verb បាទអញ្ចឹង state verb ក៏ដូចកាលពីវីដេអូមុនដែលខ្ញុំបញ្យល់អំពី grammar បាទតកតងទៅនឹង present continuous ហ្នឹងបាទខ្ញុំបានលើកឡើងនៅ state verb មួយចំនួនហើយបាទអញ្ចឹងអ្នកទាំងអស់គ្នាបានទស្សនាវីដេអូមុនអ្នកទាំងអស់គ្នានឹងដឹងហើយចាំមើលបើខ្ញុំមានពេលខ្ញុំនឹងធ្វើជាវីដេអូមួយដាក់តែ state verb ទាំងអស់តែម្ដងបាទដាក់តែ state verb ទេដើម្បីឲ្យអ្នកទាំងអស់គ្នាងាយដឹងងាយចំណាំបាទឲ្យដឹងថា state verb មានអីខ្លះបាទអញ្ចឹង number 4 complete the sentences with the verbs in present simple in the correct form បាទអញ្ចឹងចំណុចនេះគេឲ្យយើងបំពេញប្រយោគខាងក្រោមជា present simple ឲ្យត្រឹមត្រូវណាឲ្យត្រឹមត្រូវយ៉ាអញ្ចឹងក្នុងប្រអប់នេះគឺជា state verb ទាំងអស់ណាជា state verb បាទដែលយើងមិនប្រើក្នុង present continuous ទេណាមិនប្រើក្នុង present continuous ទេអញ្ចឹងយើងយកពាក្យនៅក្នុងប្រអប់ហ្នឹងមកបំពេញចន្លោះខាងក្រោមនេះមានពី number 1 រហូតដល់ number 10 yeah number 10ហើយខ្ញុំសូមបញ្ជាក់ផងដែរកាលណាមាន not ហ្នឹងគឺយើងបង្កើតជាទម្រង់ present simple បែប negative ណា negative present simple negative បាទចំណុចនេះគឺយើងត្រូវ listen to the audio script 2.7 បាទអញ្ចឹងអ្នកទាំងអស់គ្នាត្រៀមស្ដាប់នៅ audio script 2.7 ហើយចាំមកផ្ទៀងទាត់ចម្លើយជាមួយនឹងវីដេអូនេះទាំងអស់គ្នាបាទខ្ញុំនឹងបង្ហាញចម្លើយជាចុងក្រោយនេះបាទបន្ទាប់ពីយើងស្ដាប់នៅ audio script now listen to the audio script together please 2.7 State verbs 1 Is this the way to the bus station? I don't know. Sorry. 2 I love your dress. Where did you get it? 3 I'm not good at being on my own. I need to be with people. 4 I think grammar is really boring. I don't agree. I find it interesting. 5 I'm sorry, I don't understand. I don't speak French. 6 He's very rich. He owns 3 houses in London. 7 You look sad. What's wrong? 8 Sorry I'm late. Don't worry, it doesn't matter. 9 It's my 70th birthday tomorrow. I don't believe you. You don't look a day over 60. 10 I don't know that word solitary. What does it mean? បាទអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាបានស្ដាប់នៅ audio script រួចហើយឥឡូវយើងមកផ្ទៀងផ្ទាត់នៅចម្លើយរបស់យើងទាំងអស់គ្នា Yes លោកគ្រូមានជាចម្លើយនេះណាទី1គឺជាឧទាហរណ៍ដល់ទី2យើងបំពេញពាក្យថា love
Yeah, love. I love the dress. Sorry. I love your dress. Yeah, where did you get it? Yeah, where did you get it? Chẳng dừngប្រើពាក្យយើងបំពេញពាក្យ love. Yeah, love. Number 3, I'm not good at being on my own. I need to be with people. Yeah, need. Number 4, I think grammar is really boring. I don't agree. Yeah, I find it interesting. Yeah, interesting. Yeah, number 5, I'm sorry. I don't understand. Yeah, I don't understand. Yeah, understand mean not. Chẳng dừngប្រើជា negative. Negative. Yeah, I don't understand. I don't speak French. Yeah. Number 6, he's very rich. His own 3 house in London. Yeah, 3 houses in London. 7, you look sad. Yeah, you look sad. What's wrong? Sorry. Yeah, what's wrong? Sorry, I'm black. Don't worry. It doesn't matter. Yeah, it doesn't matter. Nè, matter not ណា chẳng tiếng tía negative. Mấy như pra đó hà ní mới pra đón. Vì pro subject it ណា It doesn't matter. Yeah. It's my 70th birthday tomorrow. Nè. Yeah, I don't believe. Yeah, I don't believe nè, not ណា I don't believe you don't look a day over 60. Yeah, you don't look a day over 60. Yeah, 10. I don't know I don't know that word. Solitary. What does it mean? Yes. What does it mean? Chẳng anh ấy chia tầm rung question. Nè, question. Chẳng question kia miềnประโยคdương tra cá does មកបង្កើតជាប្រយោគសំណួរណាតើតើទៅនឹង present simple បាទអញ្ចឹងអ្នកនរគ្នាបានសិក្សារួចមកហើយកាលពីវីដេអូមុនខ្ញុំបានបញ្យល់អំពី present simple ហ្នឹងបាទ form present form positive យ៉ាងម៉េច negative យ៉ាងម៉េចហើយនឹង question យ៉ាងម៉េចបាទអញ្ចឹងចំណុចនេះគឺខ្ញុំគិតថាมันពិបាកទេពីព្រោះយើងបានស្ដាប់នៅ tape script ទាំងអស់គ្នាបាទបានស្ដាប់នៅ tape script ទាំងអស់គ្នាហើយក៏មិនមានពាក្យអីដែលជាការពិបាកដែរបាទមើលទៅឃើញថាពាក្យដែលយើងសុទ្ធតែធ្លាប់រៀនហើយបាទព្រោះយើងចូលដល់ level pre intermediate ហើយអញ្ចឹងពាក្យនេះអត់មានពិបាកទេបាទអូននេះអូនមានន័យថាផ្ទាល់ខ្លួនណាផ្ទាល់ខ្លួនយ៉ាមានផ្ទាល់ខ្លួនអូនណាយ៉ាឥឡូវយើងបន្តចូលទៅចំណុចបន្ទាប់យ៉ា check it ឥឡូវយើងចូល check it number 5 yeah take the correct sentence ណា take the correct sentence បាទអញ្ចឹង number 5 នេះគេឲ្យយើង take ប្រយោគដែលត្រឹមត្រូវបាទប្រយោគត្រឹមត្រូវអញ្ចឹងយើងមើលទៅតាមប្រយោគហ្នឹងអត់មានអីពិបាកទេបាទបើយើងបានសិក្សាអំពី present simple present continuous ហើយគឺអត់មានអីពិបាកទេបាទឥឡូវមកយើងមើលទាំងអស់គ្នាហើយ check ទាំងអស់គ្នាតែម្ដងហើយខ្ញុំនឹងបញ្យល់មួយ Number 1, Garina live with her parents. Yeah. ណាដល់ទៀត Garina lives with her parents. Yeah. អញ្ចឹងមួយឃើញប្រយោគទាំងពីរហ្នឹងខុសគ្នាកន្លែងណា Yeah យើងឃើញខុសគ្នាកន្លែង live អាមួយ live មាន s អាមួយ live អត់ s បាទអញ្ចឹងយើងត្រូវសិក្សាទៅលើ subject Garina ណា Garina ជា subject បរិះទី3ឯកវចនៈអញ្ចឹងយើងត្រូវមាន s ណាគេស័ព្ទបាទ Number 2 who do you go walking with Yeah who do you go walking with Number មួយទៀតwho you go walking with បាទយើងបានសិក្សាហើយយើងមើលអាក្រោមវាអត់មាន auxiliary verb do មកជំនួយសម្រាប់បង្កើតប្រយោគសំណួរទេអញ្ចឹងប្រយោគដែលត្រឹមត្រូវគឺចម្លើយខាងលើបាទអញ្ចឹងខ្ញុំ
ដាក់ទី1សិនបាទទី1ចម្លើយខាងក្រោមបាទទី2គឺចម្លើយខាងលើបាទដល់ទី3 he doesn't see his brother often he no sees his brother often បាទអានឹង negative form របស់ present simple គឺយើងត្រូវប្រើ doesn't ណាប្រើ doesn't មិនមែនប្រើ no ទេបាទអញ្ចឹងប្រយោគដែលត្រឹមត្រូវគឺខាងលើណាខាងលើ number 4 I'm at Dan's house I wait for a taxi ទៀត I'm at Dan's house I'm waiting for a taxi បាទឥឡូវយើងមើលទៅឃើញខុសគ្នាតែកន្លែងនេះទេ I wait for a taxi និង I'm waiting for a taxi បាទអញ្ចឹងកន្លែងនេះយើងត្រូវញែកឲ្យច្បាស់ថា present simple យើងប្រើយ៉ាងម៉េច present continuous យើងប្រើយ៉ាងម៉េចបាទអញ្ចឹងសួរថា present simple wait for a taxi នឹងជាទម្លាប់របស់គាត់ឬយ៉ាងម៉េចអត់ទេព្រោះនៅផ្ទះរបស់ Dan ណានៅផ្ទះរបស់ Don អញ្ចឹងអត់មែនជាទម្លាប់របស់គាត់ទេណាហើយមិនមែនជាគេហៅថាជាការពិតដែរបាទគឺកំពុងរងចាំនេះវិញណាបាទគឺខណៈពេលកំពុងនេះនិយាយណាបាទសកម្មភាពកំពុងតែកើតឡើងអញ្ចឹងយើងប្រើខាងក្រោមចម្លើយដែលត្រឹមត្រូវគឺខាងក្រោម I'm at Dan's house I'm waiting for a taxi fit number 5 she like king she is ណា she's liking black coffee មួយទៀត she likes black coffee បាទកន្លែងនេះមិនអីពិបាកទេអ្នកទាំងអស់គ្នាដឹងហើយ like ជាស្អី like គឺជា state verb អត់អាចប្រើជា continue បានទេបាទអញ្ចឹងចម្លើយត្រឹមត្រូវគឺខាងក្រោមខាងក្រោម she likes black coffee number 6 they don't have got a dog they haven't got a dog បាទកាលពីវីដេអូមុនក៏ខ្ញុំបានបញ្យល់ដែរណាបាទជាមួយនឹង got have got យើងអត់ចាំបាច់ត្រូវប្រើ don't ទេណាអត់ចាំបាច់ប្រើ don't ទេកាលណាមាន have got ណាប៉ុន្តែបើមានតែ have ទៅទេគឺយើងប្រើ don't បាទក្នុងវីដេអូមុនគឺខ្ញុំបានបញ្យល់ច្បាស់ហើយណាបញ្យល់ច្បាស់ហើយបាទអញ្ចឹងនេះគឺយើងយកប្រយោគនេះណា they haven't got a dog បាទណាយើងអត់មានប្រើ don't ទេកាលណាមាន have got ណាបើ have ទៅទេបានយើងប្រើ don't ប៉ុន្តែដល់មាន got អត់ប្រើ don't ទេគឺយើងប្រើ not ណា haven't got ឬក៏ have not got បានណាអញ្ចឹងប្រយោគត្រឹមត្រូវគឺប្រយោគខាងក្រោមthey haven't got a dog បាទឥឡូវយើងបន្តចូលចំណុចបន្តទៀតបាទចូល vocabulary and speaking vocabulary and speaking my perfect day you know perfect មានន័យថាឥតខ្ចោះណាone work with a partner match the verb and phrase បាទអញ្ចឹងគេឲ្យយើងធ្វើការជាគូណាជាមួយដៃគូយើងហើយយើងភ្ជាប់ទៅនឹងកិរិយាសព្ទហើយនឹង phrase របស់វាណា clear ដែលយើងប្រើជាមួយនឹងកិរិយាសព្ទនឹងឧទាហរណ៍នេះណា play អញ្ចឹងទៅជា play game on my phone ណា play game on my phone បាទអញ្ចឹងចំណុចនេះគឺគេឲ្យយើងស្ដាប់នៅ tape នៅ audio script ផងដែរណា audio script 2.8 បាទអញ្ចឹងអត់មានអីពិបាកទេអ្នកទាំងអស់គ្នាស្ដាប់ហើយទៀងទាត់ចម្លើយជាមួយនឹងវីដេអូនេះទាំងអស់គ្នាតែម្ដងបាទយើងមើលទៅមានពាក្យ gym នេះមានន័យថាកន្លែងហាត់ប្រាណណាកន្លែងហាត់ប្រាណPusol មានន័យថាអា game លបាយមួយដែលយើងរៀបតម្រៀបឲ្យចេញជារូបអីមួយណាអាហ្នឹងគឺ Pusol ណា Pusol អត់មានអីទៀតទេបាទហើយយើងមើលទៅមានពាក្យណាពិបាកទេអត់ទេណាបាទ listen ណា magazine you know magazine មានន័យថាទស្សនាវដ្តី magazine ណា barbecue you know barbecue
bà sạch chứ nè yeah sạch barbecue anh ấy biết sạch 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 barbecue bỏ tới cái gì sạch barbecue chẳng mong yeah yeah lấy dương bắt to tiết dương đạp nơi audio script 2.8 hả dương tiên tuột trong lại từng học nè yeah so now listen to the audio script 2.8 Things I like doing. A. Play games on my phone. Do puzzles. Go to the gym. Have a lie-in. B. Meet friends for a drink. Watch dramas on TV. Chat on the phone. Go out for a meal. C. Listen to music. Do nothing. Take photos. Read magazines. D. Have a barbecue. Go for a long walk. Visit other cities. Shop for clothes. bà chẳng bắt đầu pin từng học nè bạn đạp nơi audio script hái dương mà check nơi trong lại từng học nè yeah chẳng đủ tới gì ấy ghế yeah do puzzle yeah do puzzle yeah go to the gym nè go to the gym từ hạt brand yeah hell a lie in yeah hell a lie in nè lie you know lie day bread nè yeah hell a lie in mình nói thà day nè day lừa kể lừa ấy chứ nè yeah hell a lie in yeah meet tới chia yeah meet friends for a drink yeah meet friends for a drink nè yeah watch dramas on TV yeah chat on the phone yeah go out for a meal yeah listen to music yeah listen to music yeah do nothing mình này thà up for ấy từng yeah do nothing yeah take photo you know take photo thọt đó take photo cái sắp buộc đừng náo tới chia ấy kế yeah chia active rồi chẳng cơ chia thọt rụp yeah read magazine read magazines yeah have a barbecue nhằm sạch barbecue yeah go for a long walk go for a long walk mình là thua nào bên ngay yeah visit other city visit other city shop for clothes từ tình khó ai tình khó ai yeah បាទអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅចំណុចមួយចំនួនដែលខ្ញុំបានបញ្យល់ក្នុងវីដេអូនេះបាទហើយចំពោះចំណុចណាមួយដែលអ្នកទាំងអស់គ្នាមិនទាន់យល់ច្បាស់អាច comment សួរខាងក្រោមបាទ comment ខាងក្រោមវីដេអូនេះហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពី state verb ណាអ្នកទាំងអស់គ្នាអាចតាមដានស្ដាប់នៅវីដេអូក្រោយទស្សនានៅវីដេអូក្រោយខ្ញុំនឹងបង្ហាញនៅ state verb មួយចំនួនដែលយើងមិនភាគច្រើនមិនប្រើនៅក្នុង present continue ទេ state verb ណាយ៉ាអញ្ចឹងមានតែប៉ុណ្ណេះបាទសូមអរគុណ Yes thanks for watching បាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះអ្នកទាំងអស់គ្នាដែលឆ្ងល់ចំណុចណាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះបានបាទហើយចំពោះអ្នកដែលមិនទាន់ subscribe សូមជួយចុច subscribe និងបើកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងមានតែប៉ុណ្ណេះបាទសូមអរគុណបាយបាយ